អេអូនដើមនឹងត្រែនតាមទុំឯណា អេគេស៊ីមួយថ្ងៃទៀតតាំងឆ្ងាញ់ទៀត អឺទៅស្ងាត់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  មិនចាស់ចកា ហើយជួយមើលអត់ជួយមើលត្រែនអត់មកបេះបានញ៉ាំនឹងអស់ប៉ុន្មានផ្លែហើយ អត់ទេណែអូតអត់ទេឡើងស្មូតដែរ ដឹងអានោះអស់ប៉ុន្មានផ្លែអត់ពីរផ្លែបេះឃើញទុំសោះអត់ចេះមើល យើងចាប់ត្រូវចាប់ ចាប់ត្រូវ ចាប់ដើមហើយ ចឹងតាចឹងតាបើអត់នាំគ្នាទៅនោះសងមកងំញ៉ាំគ្នាគេម៉ា ងំងំនៅនេះហើយ ងំ អ្នកមកក្រុមអី តែណាគេអ្នកបកឲ្យញ៉ាំ ជា គៀមែនគៀទៀតអូនេះគេថាត្រែននេះគេនេះ ត្រេនមិន សំឡូ អអត្រេនខ្មែរសំឡូត ឆ្ងាញ់អត់ដល់លើម៉ាន នេះគឺនិយាយទៅគឺត្រេនខ្មែរឈ្ងុយល្មួតឆ្ងាញ់ផ្អែមហើយវាប្រហើប្រហើតាមច្រមុះហើយញ៉ាំទៅសក់ខំតាមនៅកំពង់កហើយខ្ទិះហ្មង តែសារតែយើងបេះភ្លាមញ៉ាំភ្លាមអញ្ចឹងណា វាក្លិនវានៅដិត ចាប់ ដាមហ្មង ម៉ាត់ទៅនេះដកម៉ាត់កសោះនេះអត់បានញ៉ាំមែន ញ៉ាំអេកុំមកដរាមត្រេនគេញ៉ាំ ញ៉ាំនឹងហល់ហើយណា មកមកដរាមត្រេនយើងស៊ីទៀតតៃ និយាយទៅត្រែ អូយនៅដល់គ្នា Yummy. អឺអានេះទុំហើយ ដាក់យកដៃតប ញ៉ាំទៅជើមែនញ៉ាំទៅជើមែនអត់អូយពូបានញ៉ាំហើយអូយនៅដល់គ្នាញ៉ាំត្រេននេះចឹងណាជាតិជាតិយក នេះអាចា ឡើងខ្ទេះហ្មងណាឡើងឆ្ងាញ់នេះអូយមិនគិតចេះពូណោះនេះ ជាហ្នឹងហើយត្រេនខ្មែរអញ្ចឹងមែនឆ្ងាញ់អញ្ចឹងមែន តែនេះសម្រាប់ខ្ញុំណាខ្ញុំចូលចិត្តរៀងហឹងជាងនឹងតិចតែបើ ខ្ញុំប៉ុណ្ណឹងហ្មង បានហឹងរៀងហឹងតិចឆ្ងាញ់ អុយហ្នឹងហើយត្រេនខ្មែរគឺឆ្ងាញ់ល្មួតឈ្ងុយអញ្ចឹងអា ខ្ទិះខ្ទិះដោះគោឲ្យមានជាតិម្សៅម្សៅហ្នឹងឆ្ងាញ់ហ្មងអូយតំណងហើយយាយកាមេរ៉ាមែនញ៉ាំម្ដងនេះខាងនេះគេថតមួយថ្ងៃឯងទៅតើគ្នាមិនដែររ៉ា អានេះឆ្ងាញ់ណាស់ ឆ្ងាញ់ហ្មងទីមិញគឺថានេះទំបេះបានដល់គ្នាប៉ុន្តែមុនហ្នឹងគឺថាយើងដើរប្រហែលជា200ម៉ែត្រចូលមកដល់គ្នាប៉ុន្តែឥឡូវគឺយើងមកដល់ចការត្រេនហើយអ្នកគ្នាចានេះដើមត្រេនហ្មងអ្នកគ្នានិយាយទៅតាំងពីខ្ញុំចេះញ៉ាំត្រេនមកលើកទី1អ្នកគ្នាខ្ញុំមកដល់ចការចឹងហើយឃើញដើមត្រេនណាអ្នកគ្នាយើងរត់ដល់យើងធ្លាប់តែឃើញស្អីគេនៅក្នុង Facebook គេផុសអីចឹងណាអ្នកគ្នានេះអ៊ុយសិតតែសាច់ហ្មងអ្នកគ្នាអើយធំខ្លាំងអានេះមកតាមយើងខ្ញុំអត់សូវចេះមើលត្រេនអីហ្មងទេប៉ុន្តែអានេះមើលទៅសបកវាស្ដើងខ្លាំងមែនតើហ្មងអ្នកគ្នាប៉ុន្តែមកខ្លាំងវាធំហ៎អ៊ុយប៉ុន្តែខ្ញុំមិនដឹងថាអានេះទុំឬក៏វាអីគេឆៅឬក៏អត់ទាន់ទុំទេអ្នកគ្នាចាំយើងសួរម្ចាស់ចការសិនម្ចាស់អ្នកមើលថែវាអញ្ចឹងណាថាវាទុំឬក៏អត់បើសិនជាទុំដូចខ្ញុំចង់យកអានេះអ្នកគ្នាសិតតែសាច់ហ្មងហើយនេះអាមកខ្លែបលើនេះទម្រង់ផ្លែគេដូចផ្លែចន្ទិះអ្នកនរគ្នាតែសុទ្ធតែសាច់ហ្មងមានតែពីរខ្លែពេលទៅគ្រាប់ធំសាហាវអ្នកនរគ្នាឥឡូវយើងតែប៉ិតខ្ញុំមកគ្នាច្រើនតែគ្នាគ្នាយើងគ្រាន់ឃើញត្រេនគឺរត់ទៅអស់ហើយអ្នកនរគ្នាព្រោះចការនេះគេធំដែរអ្នកនរគ្នាចាតោះនេះផ្លែច្រើនណាស់មួយដើមផ្លែឡើងច្រើនហ្មងណាអានេះគេថាបេះខ្នះហងណានេះមិញគឺថានេះទំបេះបានអ្នកនរគ្នាប៉ុន្តែភ្លេចថតនិយាយទៅគឺថាបងថានឹងទុំហើយអ្នកនរគ្នាចាអ៊ុយឃើញហើយលេបទឹកមាត់ចង់ញ៉ាំសំខាន់នេះអ្នកនរគ្នាគ្នាខ្ញុំចាប់ដើមពុះបដើបដើនេះអូយស្វាត់ស្វែងណាដាមេអូយដើម្បីអូនគឺពុះអង្គុយពុះក្រោមដើមត្រេនហ្មងណាតើគ្នាចានិយាយទៅលក្ខណៈថា10ឆ្នាំមានប៉ុន្មានដងបរិយាកាសចឹងចឹងអីទិញចាប់ប្រឡែងមែន អឺ ទិញទៅអីយាយ ហើយ ថ្ងៃស្លាញ់គេម្នាក់ញ៉ាប្រឡែងហ្នឹងហ្នឹងឥឡូវមុននឹងទៅដល់ចការត្រេនណាតើគ្នាខ្ញុំទៅខាងសំឡូនអ្នកទាំងអស់គ្នាប៉ុន្តែមុននឹងទៅឥឡូវយើងមកអុជធូបនៅកន្លែងលោកតាដបងកញូងសិនអញ្ចឹងណាដើម្បីសុំសុខសប្បាយចាព្រោះមិនសូវមិញមកអត់បានអុជធូបអញ្ចឹងយើងមកទិញជាមួយនឹងផ្លែឈើដើម្បីយកទៅអុជធូបសិនអ្នកទាំងអស់គ្នាតោះផ្កាឈូកស្អាត អូយគេផ្កាឲ្យទិញផ្កាទៀតឡើងលយហ្មងណា ឈួននិយាយអីឡប់ឡប់ តែនិយាយថាកន្លែងហ្នឹងអញទៅមកលើកទី1នេះដល់កន្លែងហ្នឹងលុយទិញចាប់ប្រឡែងអត់នេះ ទិញចាប់ប្រឡែងមែន អឺ ទិញទៅអីយាយ ហើយ បងថ្ងៃស្លាញ់គេម្នាក់ញ៉ាប្រឡែងហ្នឹងដល់គេទៅនៅចង់ថ្ងៃទិញចាប់ប្រឡែង អូយអាហ្នឹងយើងលែងសិនយើងលែងចាថាយើងសិនចាំប្រឡែងគេតាមក្រោយទៅផ្កាឈូកនេះ ដោះតលែងគេសិនទៅចាំលែងចាប់ ណាយអូយលយ ផ្កាឈូកនេះស្អាតណាស់អ្នកនរគ្នាអូយស្អាតដូចអាណាគេ ដូចយូរណាស់ ឡើយទិញផ្លែឈើសិនអ្នកនរគ្នាចាដើម្បីយកទៅឲ្យធូ